จำเรียบสู้สวัสดีค่ะนี่ผัดไก่ค่ะผัดไก่บานนะจ๊ะผัดไก่บานแบบใส่เผ็ดเยอะจะแต่นี่เอ่อเอาสะไครมาหั่นไม่ละเอียดเท่าไหร่ค่ะเอามาคั่วค่ะคั่วกันอ่าខ្ញុំធ្វើឆាม้วนឆាក្តៅចាហើយមានឆ្អឹងជ្រូកបន្តិចក៏ដាក់ចូលជាមួយទៅចាតាមចំណង់ចំណូលចិត្តណាបងប្អូនព្រោះការដែលឆានឹងយើងបង់គ្រឿងបែបធម្មតាហ្នឹងទឹកត្រីខណោហើយមានគ្រប់យ៉ាងដែលយើងដាក់ឆាយើងបង់តាមចំណង់ចំណូលចិត្តចាចូលចិត្តហឹរដាក់ហឹរទៅចាដាក់តាមនឹងដាក់តាមយើងក្រុមគ្រួសារឆាយ៉ាងម៉េចក៏ឆាបែបហ្នឹងហើយខ្ញុំក៏ឆាដាក់ចឹងចូលទៅក៏ត្រឡប់មកផាត់ไปផាត់មកគ្រឿងใส่បែបបុក្កតិណាចាใส่គ្រឿងបែបផាត់ធម្មតាចាชอบรสชาติแบบไหนก็ทำแบบนั้นเนาะการกินรสชาติไม่เหมือนกันนะจ๊ะจึงก็ผัดไปผัดมาให้รสชาติผสมกันไม่ต้องใส่น้ำก็เวลาผัดแบบนี้เสร็จก็ใส่เอาฝามาปิดเลยจ้ะให้នៅពេលដែលយើងជោគទៅជោគមកយើងបិទក្របវាទៅហើយយើងត្រឡប់មកក៏បិទក្របទៀតទៅមិនបាច់ដាក់ទឹកទេបងប្អូនមិនបាច់ដាក់ទឹកមិនបាច់ដាក់អីទេព្រោះរសជាតិវាចេញពីមាន់ពីសាច់ហ្នឹងទៅវាឆ្អិនតែម្ដងចាវាធ្វើឲ្យសាច់ឆ្អិនតែម្ដងព្រោះយើងមិនបាច់អានេះមិនបាច់ថែមទឹកថែមអីទេទឹកវាចេញពីមាន់ចេញពីអីមកហើយចាចឹងយើងរំងាស់វាឲ្យទៅនេះទឹកហើយស្លឹកនេះគឺត្រូវបង់ស្លឹកម្រះព្រៅទេតែខ្ញុំមានស្លឹកខ្ទឹមច្រើនចឹងខ្ញុំក៏យកស្លឹកខ្ទឹមនឹងមកបង់តែម្ដងទៅហើយស្ដាយស្លឹកខ្ទឹមចាស្លឹកខ្ទឹមខ្ញុំដាំនៅក្រោយផ្ទះហ្នឹងវាល្អ